តោះបងប្អូនឥឡូវយើងទៅមើលគេលើកដៃមានម្ចាស់ដៃយើងលើកក្តាមយើងលើកកុកតោះឥឡូវនឹងដល់បាននឹងអត់ទេព្រោះឥឡូវសាថងដៃកាន់សាថងដៃមកបានក្តាមអស់ទេជួយនឹងសវោបាត់ទឹកណាជួយស្បែកជើងពាក់មកជួយថែមកដាក់មកឆ្ងាយមកបានតូលណាចូលទេបងប្អូនមានអីលីងបានតូលទេហ៎តូលទេ